ទូរទស្សនិកជនដើម្បីលោកអ្នកទទួលបានព័ត៌មានកាន់តែពិសដាជុំវិញស្ថានភាពនៅមជ្ឈមបុព្វាឥឡូវនេះយើងមានការជួបបន្ថែមពីលោកចិនសរិមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរិមជារួមតើស្ថានភាពគេអាចមើលឃើញថាមានសភាពយ៉ាងណាដែរហើយតាមមើលទៅសង្គ្រាមជាមួយនឹង Hezbollah នេះអាចคล้ายទៅជាសង្គ្រាមថ្មីមួយដោយសង្គ្រាមនៅហ្គាហ្សាដែលអ៊ីស្រាអែលប្រយុទ្ធជាមួយនឹងហាម៉ាស់នាពេលបច្ចុប្បន្ននេះដែរទេបាទបាទបើតាមការចុះផ្សាយព្រមព្រៀងពីប្រព័ន្ធផ្សព្វផ្សាយនានានៅក្នុងតំបន់មជ្ឈមបូព៌ាដូចជានៅទូទាំងពិភពលោកបានបង្ហាញថាសង្គ្រាមរវាងពួកឧទាម Hezbollah នៅក្នុងប្រទេសលីបង់និងកងកម្លាំងយោធារបស់ប្រទេសអ៊ីស្រាអែលក្នុងរយៈពេលជាង1សប្តាហ៍កន្លងមកនេះហាក់ដូចជាឡើងកម្ដៅខ្លាំងមែនទែនឡើងកម្ដៅខ្លាំងនៅត្រង់ថាភាគីទាំងពីរបានបង្កើនការវាយប្រហារដាក់គ្នាទៅវិញទៅមកតាមរយៈការបាញ់មីស៊ីលការទម្លាក់គ្រាប់បែកតាមយន្តហោះការបាញ់កំភ្លើងធំនិងការសងសឹកគ្នាទៅវិញទៅមកដូច្នេះការវាយប្រហាររវាងភាគីទាំងពីរនេះអាចចាត់ទុកថាជាសង្គ្រាមឈានដល់ដំណាក់កាលថ្មីដំណាក់កាលថ្មីនៅក្នុងត្រង់ថាចាប់តាំងពីសប្តាហ៍មុនរយៈពេលពេញមួយសប្តាហ៍តែម្ដងរហូតដល់ថ្ងៃសុក្រចុងសប្តាហ៍នេះកងកម្លាំងយោធារបស់ប្រទេសអ៊ីស្រាអែលបានវាយប្រហារធ្ងន់ធ្ងរទៅលើទីតាំងនានាដែលជាទីលាក់គ្រឿងយោធឧបករណ៍របស់ក្រុមឧទាម Hezbollah ជាទីជំរកអ្នកខ្លួនរបស់ក្រុមសកម្មប្រយុទ្ធពួកឧទាម Hezbollah នៅប្រទេសលីបង់ហើយមិនតែប៉ុណ្ណោះទេកងកម្លាំងទ័ពអាកាសរបស់អ៊ីស្រាអែលក៏បានវាយប្រហារទៅដល់ជាយទីក្រុងបេរូតដែលជាទីក្រុងធំរបស់ប្រទេសលីបង់ថែមទៀតថែមទាំងបានសម្លាប់ប្រជាពលរដ្ឋប្រមាណ45នាក់ដែលក្នុងនោះមានទាំងក្រុមសកម្មប្រយុទ្ធរបស់ពួកឧទាម Hezbollah ប្រទេសលីបង់នឹងប្រមាណ15នាក់និងមេបញ្ជាការម្នាក់ទៀតគឺលោកអ៊ីប្រាហ៊ីមអាគីលដែលជាមេបញ្ជាការកងកម្លាំងសកម្មប្រយុទ្ធរបស់ក្រុមឧទាម Hezbollah នៅក្នុងប្រទេសលីបង់ហើយការពីថ្ងៃអាទិត្យចុងសប្តាហ៍មុននេះកងកម្លាំងយោធារបស់ប្រទេសកងកម្លាំងយោធារបស់ប្រទេសអ៊ីស្រាអែលនៅតែបន្តវាយប្រហារដដែលទៅលើគោលដៅសង្ស័យនានាជាង100ទីតាំងនៅក្នុងភាគខាងត្បូងនៃប្រទេសលីបង់ជាប់ព្រំដែនភាគខាងជើងនៃប្រទេសអ៊ីស្រាអែលហើយការពីថ្ងៃអាទិត្យនេះដែរក្រុមសកម្មប្រយុទ្ធនៅប្រទេសអ៊ីរ៉ាក់គ្រប់គ្រងដោយអ៊ីរ៉ង់ហើយនិងពួកឧទាម Hezbollah បានវាយប្រហារដោយគ្រាប់រ៉ូកែតនិងមីស៊ីលប្រមាណជាង150គ្រាប់ចូលទៅកាន់ភាគខាងជើងនៃប្រទេសអ៊ីស្រាអែលដែលក្នុងនោះបើតាមការអះអាងរបស់ភាគីអ៊ីស្រាអែលថាគ្រាប់រ៉ូកែតនិងមីស៊ីលភាគច្រើនក្នុងចំណោម150គ្រាប់ជាងនោះគឺត្រូវបានវាយប្រហារចេញពីទឹកដីរបស់ប្រទេសលីបង់ជាទីគ្រប់គ្រងដោយពួកឧទាម Hezbollah ដូច្នេះភាគីទាំងពីរនេះវាយប្រហារប៉ុន្តែបើប្រៀបធៀបជាមួយតំបន់កាហ្សាខុសគ្នាបន្តិចខុសគ្នានៅត្រង់ថារហូតមកដល់ពេលនេះទាំងអ៊ីស្រាអែលទាំងពួកឧទាម Hezbollah នៅប្រទេសលីបង់គឺវាយប្រហារគ្នាតែតាមអាកាសទេវាយប្រហារគ្នាតែខាងភាគីអ៊ីស្រាអែលទម្លាក់គ្រាប់បែកតាមយន្តហោះនិងបាញ់មីស៊ីលទៅលើគោលដៅសំខាន់សំខាន់នៅក្នុងប្រទេសលីបង់ជាទីជំរកជាទីដាក់គ្រឿងយោធឧបករណ៍ដូចជាកំភ្លើងធំជាដើមរបស់ពួកឧទាម Hezbollah ហើយពួកឧទាម Hezbollah ឬក្រុមសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់នៅប្រទេសអ៊ីរ៉ាក់ឬនៅប្រទេសស៊ីរីគឺវាយប្រហារដោយមីស៊ីលនិងកំភ្លើងធំ
ដូច្នេះវាខុសគ្នានៅត្រង់ថាទាំងខាងភៀកគីអ៊ីស្រាអែលទាំងខាងភៀកគីក្រុមសកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់ដូចជាពួកឧទាមហេសប៊ូឡានៅប្រទេសលីបង់ជាដើមនោះគឺមិនបានប្រើប្រាស់កងទ័ពថ្មើរជើងទេតែនៅពេលខាងមុខនេះទាំងអង្គការសហប្រជាជាតិក៏បង្ហាញក្តីបារម្ភថាប្រសិនបើភៀកគីទាំងពីរឈានដល់ការប្រើប្រាស់កងទ័ពថ្មើរជើងប្រយុទ្ធគ្នាដោយផ្ទាល់ដូចជានៅក្នុងតំបន់កាសានោះប្រទេសលីបង់អាចនឹងទទួលរងនៅការវិនិច្ឆ័យហិនហោចប្រហាក់ប្រហែលគ្នានឹងតំបន់កាសាដែលសូម្បីតែអាគារសំណង់ផ្សេងៗក៏ត្រូវបាក់រលំរៀបដល់ដីស្ទើរតែទាំងស្រុងដែរហើយនៅពេលនេះគឺដំណាក់កាលថ្មីទោះបីជាក្តៅយ៉ាងណាក៏ដោយក៏អ៊ីស្រាអែលនិងហេសប៊ូឡាលីបង់នៅតែវាយប្រហារគ្នាតាមអាកាសនៅឡើយដោយមិនទាន់ប្រើប្រាស់កងកម្លាំងយោធាថ្មើរជើងនៅឡើយទេបាទឥឡូវយើងនិយាយទៅកាន់គោលបំណងសំខាន់របស់អ៊ីស្រាអែលក៏ដូចជារបស់ខាងក្រុមហេសប៊ូឡានៅលីបង់តើភាគីចំនួនទាំងពីរមានគោលបំណងសំខាន់អ្វីខ្លះនៅក្នុងការធ្វើសង្គ្រាមជាមួយគ្នានៅពេលនេះបាទចំពោះគោលបំណងបើតាមលោកយ៉ាវកាឡែនរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសអ៊ីស្រាអែលបានប្រកាសច្រើនលើកច្រើនសារហើយបានប្រកាសថាការវាយប្រហារពីសំណាក់កងទ័ពអ៊ីស្រាអែលទៅលើទីតាំងនានារបស់ពួកឧទាមហេសប៊ូឡានៅប្រទេសលីបង់គឺក្នុងគោលបំណងការពារខ្លួនតែប៉ុណ្ណោះដោយសារតែពួកឧទាមហេសប៊ូឡានៅប្រទេសលីបង់តែងតែវាយប្រហារដោយមីស៊ីលដោយគ្រាប់រ៉ុកកែតនិងគ្រាប់កំភ្លើងធំចូលទៅក្នុងទីតាំងនានាជាទីរស់នៅរបស់ប្រជាពលរដ្ឋអ៊ីស្រាអែលនៅភាគខាងជើងដូច្នេះអ៊ីស្រាអែលត្រូវតែវាយប្រហារទៅលើក្រុមឧទាមហេសប៊ូឡាវិញដើម្បីជាការសងសឹកនិងដើម្បីសុវត្ថិភាពរបស់ប្រជាពលរដ្ឋអ៊ីស្រាអែលដែលរស់នៅជាប់ព្រំដែនភាគខាងជើងនៃប្រទេសជាមួយនឹងប្រទេសលីបង់ហើយអ៊ីស្រាអែលនឹងមិនបញ្ឈប់ការវាយប្រហារទេប្រសិនបើពួកឧទាមហេសប៊ូឡានៅតែធ្វើទុកបុកម្នេញនៅតែវាយប្រហារដោយគ្រាប់រ៉ុកកែតដោយកំភ្លើងធំឬដោយមីស៊ីលចូលទៅក្នុងទឹកដីអ៊ីស្រាអែលនេះជាការអះអាងខាងភាគីអ៊ីស្រាអែលហើយចំណែកខាងពួកឧទាមហេសប៊ូឡានៅប្រទេសលីបង់ក៏ដូចគ្នាថាប្រសិនបើអ៊ីស្រាអែលនៅតែលបវាយឆ្មក់ទៅលើទីតាំងរបស់ក្រុមឧទាមហេសប៊ូឡានៅប្រទេសលីបង់នោះក្រុមសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់មានក្រុមហាម៉ាស់ប៉ាឡេស្ទីនមានក្រុមសកម្មប្រយុទ្ធនៅប្រទេសអ៊ីរ៉ាក់ដែលគ្រប់គ្រងដោយអ៊ីរ៉ង់រួមទាំងនៅក្នុងប្រទេសស៊ីរីជាតំបន់ក្បែរខាងរបស់ប្រទេសអ៊ីស្រាអែលនេះនឹងរួមគ្នាវាយប្រហារបំបាក់សមត្ថភាពយោធារបស់អ៊ីស្រាអែលខណៈដែលនៅពេលបច្ចុប្បន្ននេះគឺអ៊ីស្រាអែលមានសត្រូវជុំវិញខ្លួនទៅហើយដោយទាំងខាងតំបន់កាសានៅប៉ាឡេស្ទីនទាំងប្រទេសលីបង់នៅពួកឧទាមហេសប៊ូឡាហើយទាំងក្រុមសកម្មប្រយុទ្ធនៅប្រទេសស៊ីរីដែលសុទ្ធសឹងជាប្រទេសដែលមានទីតាំងភូមិសាស្ត្រនៅជាប់របងជាមួយនឹងព្រំដែនរបស់ប្រទេសអ៊ីស្រាអែលដូច្នេះសរុបមកវិញទាំងខាងពួកឧទាមហេសប៊ូឡាទាំងខាងប្រទេសអ៊ីស្រាអែលនៅតែបដិញ្ញាចិត្តខ្ពស់ក្នុងការវាយប្រហារសងសឹកគ្នាទៅវិញទៅមកដោយភាគីទាំងពីរនៅតែចាត់ទុកថាភាគីម្ខាងគឺជាអ្នកបង្ករឿងដដែលបាទនិយាយអំពីការវាយប្រហារពីអ៊ីស្រាអែលដែលបានបណ្ដាលឲ្យមេបញ្ជាការយោធារបស់ក្រុមហេសប៊ូឡាស្លាប់ជាបន្តបន្ទាប់លោកសរិមចុងក្រោយនេះគឺមានការវាយប្រហារសម្លាប់ទៅលើមេបញ្ជាការយោធាមួយរូបទៀតឈ្មោះថាអ៊ីប្រាហ៊ីមអាគីល
ហើយកន្លងមកយើងបានមើលឃើញពីការប្រុងប្រយ័ត្នរបស់ខាង Hezbollah នៅលីបង់នេះសូម្បីតែទូរស័ព្ទ smartphone អីជាដើមក៏គេមិនសូវចេះហ៊ានប្រើដែរប៉ុន្តែតាមមើលទៅខាងអ៊ីស្រាអែលអាចឈានទៅដល់ការវាយប្រហារចំចំគោលដៅល្អល្អបែបនេះបានដោយរបៀបណាបាទរឿងនេះគឺធ្វើឲ្យពិភពលោកស្ងើចសរសើរខ្លាំងមែនទែនត្រង់សមត្ថភាពប្រយុទ្ធរបស់អ៊ីស្រាអែលត្រង់វាយប្រហារចំគោលដៅអញ្ចឹងបើតាមអ្នកជំនាញផ្នែកសឹកសង្គ្រាមនៅក្នុងតំបន់មជ្ឈមបូព៌ាបានលើកឡើងប្រហាក់ប្រហែលគ្នាថាមូលហេតុសំខាន់ដែលនាំឲ្យអ៊ីស្រាអែលវាយប្រហារចំគោលដៅហើយនឹងវាយប្រហារសម្លាប់មេដឹកនាំកងកម្លាំងយោធារបស់ពួកឧទាម Hezbollah ពួកកងកម្លាំងយោធារបស់សកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់នៅអ៊ីរ៉ាក់ឬក៏នៅក្នុងប្រទេសស៊ីរីរួមទាំងនៅក្នុងប្រទេសអ៊ីរ៉ង់ទៀតនោះគឺដោយសារតែចំណុច3សំខាន់ជាងគេចំណុចទី1គឺខាងអ៊ីស្រាអែលក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះគឺអ៊ីស្រាអែលបានស្រាវជ្រាវរកឃើញពីប្រព័ន្ធបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតគេហៅ AI នេះគឺអ៊ីស្រាអែលដ្រាយឡើងដើម្បីកំណត់ទីតាំងនានាដើម្បីសម្គាល់មេដឹកនាំរបស់ក្រុមឧទាម Hezbollah និងមេដឹកនាំសំខាន់ៗទៀតរួមទាំងមេដឹកនាំខាងកងកម្លាំងយោធារបស់ប្រទេសអ៊ីស្រាអែលផងដូច្នេះសូម្បីតែសង្គ្រាមនៅតំបន់កាហ្សាក៏អ៊ីស្រាអែលប្រើប្រាស់បញ្ញាសិប្បនិម្មិត AI ប្រព័ន្ធបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិត AI នឹងដើម្បីជួយខ្លួនក្នុងការរករកទីតាំងចុងក្រោយទីតាំងលាក់ខ្លួនរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនដែរហើយនៅអ៊ីស្រាអែលនៅលីបង់ក៏ដូចគ្នាពួកឧទាម Hezbollah ដែលជាថ្នាក់ដឹកនាំខាងយោធានិងស៊ីវិលរបស់ក្រុមឧទាមនេះគឺត្រូវបានកំណត់សម្គាល់ដោយប្រព័ន្ធបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតរបស់ប្រទេសអ៊ីស្រាអែលចំណុចមួយទៀតផ្នែកចារកម្មរបស់ប្រទេសអ៊ីស្រាអែលគឺមានកម្លាំងខ្លាំងហើយមានកំណត់គោលដៅច្បាស់លាស់ពីព្រោះអ៊ីស្រាអែលហាក់ដឹងខ្លាំងដឹងទាំងអស់អំពីរចនាសម្ព័ន្ធនៅក្នុងប្រទេសលីបង់រចនាសម្ព័ន្ធរបស់ក្រុមប្រឆាំងនៅខាងប្រទេសអ៊ីរ៉ាក់ប្រទេសស៊ីរីរួមទាំងប្រទេសអ៊ីរ៉ង់ថែមទៀតហើយចារកម្មរបាយការណ៍ចារកម្មរបស់អ៊ីស្រាអែលនេះគឺបង្ហាញមុខច្បាស់ច្បាស់ដូចជាការពីថ្ងៃសុក្រចុងសប្តាហ៍មុនអញ្ចឹងក្នុងអំឡុងពេលដែលមេដឹកនាំខាងកងកម្លាំងយោធានិងស៊ីវិលរបស់ពួកឧទាម Hezbollah កំពុងតែជួបប្រជុំគ្នានៅជាយទីក្រុងបេរូតក្នុងប្រទេសលីបង់គឺអ៊ីស្រាអែលទៅវាយប្រហារចំគោលដៅបដ້ອຍចំគោលដៅតែម្ដងក្នុងអំឡុងពេលដែលមន្ត្រីសំខាន់របស់ពួកឧទាម Hezbollah លីបង់ចេញពីប្រជុំមកដូចជាមេបញ្ជាការកងទ័ពអ៊ីប្រាហ៊ីមអាហ្គីលដែលជាគោលដៅវាយប្រហាររបស់អ៊ីស្រាអែលគឺអ៊ីស្រាអែលបានសម្លាប់បានដោយជោគជ័យដោយសារតែរបាយការណ៍ចារកម្មរបស់អ៊ីស្រាអែលនឹងខ្លាំងចំណុចមួយទៀតគេសន្និដ្ឋានថាអាចបណ្ដាលមកពីអ៊ីស្រាអែលនេះគឺទិញមនុស្សបានច្រើននៅក្នុងប្រទេសអ៊ីរ៉ាក់នៅប្រទេសស៊ីរីនៅប្រទេសលីបង់រួមទាំងនៅប្រទេសអ៊ីរ៉ង់ថែមទៀតទាំងអារ៉ាប៊ីសាអូឌីតទាំងខាងប្រទេសសូដានីដែលនៅចិត្តនោះក៏មានរបាយក៏មានក្រុមចារកម្មរបស់អ៊ីស្រាអែលនឹងច្រើនដែរដោយសារតែដូចជានៅប្រទេសលីបង់ជាដើមមានជីវភាពទន់ខ្សោយអញ្ចឹងហើយសូម្បីតែជនអន្តោប្រវេសន៍ដែលមកពីប្រទេសលីប៊ីឬប្រទេសស៊ីរីដែលរត់ភៀសខ្លួនចូលទៅក្នុងទៅរស់នៅប្រទេសលីបង់ក៏คล้ายទៅជា
ភ្នាក់ងារចារកម្មរបស់ខាងអ៊ីស្រាអែលដែរអញ្ចឹងហើយក្នុងចំណុច3ហ្នឹងគឺប្រព័ន្ធបច្ចេកវិទ្យាសម្បនិមិត្តរបាយការណ៍ចារកម្មច្បាស់លាស់រួមទាំងមានភ្នាក់ងារបង្កប់ផ្នែកចារកម្មអ៊ីស្រាអែលច្រើននៅក្នុងប្រទេសលីបង់ទើបរបាយការណ៍របស់អ៊ីស្រាអែលចេញមកច្បាស់ហើយវាប្រហារនឹងចំគោលដៅល្អសូម្បីតែប្រព័ន្ធបច្ចេកវិទ្យាដូចជា pager ប្រព័ន្ធបញ្ជូនសារទៅដល់ក្រមការងាររបស់ពួកឧទាម Hezbollah លីបង់ក៏អ៊ីស្រាអែលនឹងតាក់ទងលួចបង្កប់ឧបករណ៍ផ្ទុះនៅក្នុងនោះបានដែលឥឡូវនេះនៅតែកំពុងស្ថិតនឹងការស្រាវជ្រាវនិងស៊ើបអង្កេតថាតើហេតុអ្វីបានជាក្រុមហ៊ុនរបស់ខាងហុងគ្រីហើយនិងតៃវ៉ាន់នឹងទៅជាអាចបង្កប់គ្រឿងផ្ទុះនៅក្នុងប្រព័ន្ធផ្ញើសារ Wager របស់ពួកឧទាម Hezbollah បានហើយតើត្រូវធ្វើបានដោយរបៀបណានៅកំពុងដូច្នេះទាំងអស់នេះសរុបមកវិញសុទ្ធតែជារបាយការណ៍ចារកម្មច្បាស់ៗរបស់អ៊ីស្រាអែលទើបឈានទៅដល់ការវាយប្រហារចំគោលដៅហើយគួរឲ្យស្ងប់សរសើរខាងភាគីអ៊ីស្រាអែលបាទបាទបាទសូមអរគុណលោកស្រីមានបន្តតាមដានបន្តទៀតអំពីស្ថានភាពនៅមជ្ឈមបូព៌ាពិសេសគឺបញ្ហាតានតឹងចុងក្រោយរវាងអ៊ីស្រាអែលនិង Hezbollah នៅលីបង់ជម្រាបលីបាទអរគុណ